ហើយមួយម៉ាត់មកបីពាន់ប្រាំមកគឺគ្រឿងទៅផ្លេងស្រូវហ្នឹងទៅទៀតផ្លាទៅហើយលុំបានផ្លៃនេះតាមតាមពីសោះទៅផ្លៃទៅលក់មរៀលហ្នឹងត្រៃងាងលើ Thank you.
the phone.